ជំរាបសួរប្រិយមិត្តអ្នកស្ដាប់និងប្រិយមិត្តអ្នកទស្សនាវិទ្យុសម្លេងសហរដ្ឋអាមេរិកជាទីគោរពរាប់អានលោកអ្នកនៅកំពុងស្ដាប់ការផ្សាយនៅទស្សនាការផ្សាយពិសេសរបស់វិទ្យុសម្លេងសហរដ្ឋអាមេរិកចេញពីការិយាល័យផ្សាយរបស់កាសែត The Cambodia Daily លោកអ្នកជាទីគោរពអស់រយៈពេល24ឆ្នាំមកហើយដែលកាសែត The Cambodia Daily ផ្សាយជាភាសាអង់គ្លេសនៅខ្មែរបានផ្សព្វផ្សាយព័ត៌មានអំពីព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាតាំងពីក្រោយការបោះឆ្នោតនៅឆ្នាំ1993ព្រឹត្តិការណ៍ការបង្ហូរឈាមឆ្នាំ1997នៅឯក្រុងភ្នំពេញនិងព្រឹត្តិការណ៍នៃការបោះឆ្នោតអស់ជាច្រើនលើកជាច្រើនសារព្រឹត្តិការណ៍នយោបាយការកាប់បំផ្លាញព្រៃឈើអំពើពុករលួយនិងព្រឹត្តិការណ៍ជាច្រើនទៀតកាសែត The Cambodia Daily បានដើរតួជាអ្នកកត់ត្រានៅព្រឹត្តិការណ៍ដែលកើតឡើងនៅប្រទេសកម្ពុជាក៏ប៉ុន្តែនៅថ្ងៃនេះថ្ងៃអាទិត្យទី3ខែកញ្ញាឆ្នាំ2017កាសែត The Cambodia Daily បានសម្រេចប្រកាសបិទទ្វារការសម្រេចប្រកាសបិទទ្វារនេះនៅចំពេលដែលកាសែតមួយនេះកំពុងមានភាពចម្រូងចម្រាសជាមួយនឹងអគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុដែលបានចេញវិក័យប័ត្រពន្ធការរយៈពេល1ខែមុននេះដែលថាកាសែតមួយបានចម្ពាក់លុយពន្ធរដ្ឋប្រមាណ6កដកសញ្ញា$3លានអាមេរិកកាសែត The Cambodia Daily បានប្រកាសនឹងជំទាស់ចំពោះការចេញនៃវិក័យប័ត្រនិងសុក្រិតភាពនៃការគណនាតម្លៃពន្ធដែលមានតម្លៃមហាសាលមកលើកាសែតអង់គ្លេសដែលផ្សាយជាប្រចាំថ្ងៃនៅទីក្រុងភ្នំពេញមួយនេះនៅពេលនេះខ្ញុំកំពុងតែស្ថិតនៅឯការិយាល័យផ្សាយរបស់កាសែត The Cambodia Daily ដែលមានលោកស្រី Jody De Jong ជានិពន្ធនាយករបស់កាសែត Cambodia Daily នៅថ្ងៃនេះដែលជាថ្ងៃធ្វើការចុងក្រោយរបស់កាសែតនេះលោកស្រី Jody ខ្ញុំចង់ជម្រាបសួរលោកស្រីអំពីថាតើបរិយាកាសនៅថ្ងៃចុងក្រោយនៅការិយាល័យរបស់កាសែត Cambodia Daily ហ្នឹងមានសភាពយ៉ាងណាដែរលោកស្រីបាទ So could you describe the last days of the workings in the daily? Well, we thought we were going to wake up this morning and come in and do a commemorative edition of the daily. But in fact, after the arrest of Kem Sokha, the opposition leader last night, it turned into a very different newspaper. So a lot of our people have been up since 1 o'clock in the morning. And instead of writing about ourselves, which we are always loath to do, we're writing about the most important story of the day. Indeed, I would suggest it's the most important story of the year. So we're trying to juggle both those things, writing about the end of the daily and writing about the arrest of Kem Sokha. ដូច្នេះខ្ញុំសូមបកដោយការសង្ខេបនៅតាមពិតទៅនៅពេលព្រឹកនេះយើងចង់មក daily ដើម្បីធ្វើការដូចជាធម្មតាប៉ុន្តែដោយសារតែថ្ងៃនេះមានរឿងជាច្រើនដូចជាការចាប់ខាត់ខ្លួនលោកកឹមសុខាហើយក៏មានរឿងជាច្រើនតាក់ទងទៅនឹងការយើងដែលសម្រាប់ចិត្តបិទកាសែត The Cambodia Daily អញ្ចឹងហើយវាជាថ្ងៃមួយដែលវាមានលក្ខណៈរវល់សម្រាប់ពួកយើងទាំងអស់គ្នាដែលកំពុងតែធ្វើការនៅថ្ងៃនេះសម្រាប់ការផ្សាយចុងក្រោយប្រតិបត្តិចុងក្រោយរបស់ Cambodia Daily ដែលនៅផ្សាយនៅថ្ងៃស្អែកនេះលោកស្រីមានកម្រងអំពីការផ្សាយអ្វីខ្លះដែរប្រាប់អ្នកអានប្រាប់ប្រិយមិត្តអ្នកអានជាខ្មែរជាបរទេសនៅភ្នំពេញក៏ដូចជាទូទាំងពិភពលោកមានកម្រងអីខ្លះដែរចំពោះការផ្សាយនៅប្រតិបត្តិចុងក្រោយនេះបាទ So what is your plan for the next issue of the Cambodia Daily for tomorrow? So in tomorrow's paper will basically lead with the arrest of Kem Sokha. We'll include a short piece about the closing of the daily. The arrest has driven the daily's own predicament further down, the page. ដូច្នេះនៅថ្ងៃស្អែកនេះយើងនឹងធ្វើរឿងតាក់ទងទៅនឹងការខាត់ខ្លួនរបស់លោកកឹមសុខាហើយក៏នឹងរឿងដែលបិទកាសែត Cambodia Daily របស់យើងដល់ផ្ទាល់ឃើញថាតាំងពីថ្ងៃ4ខែសីហាពេលដែលអគ្គនាយកដ្ឋានពន្ធដារលោកផ្ញើនៅវិក័យប័ត្រពន្ធតម្លៃ$6.3 លានមកកាន់កាសែត The Cambodia Daily Cambodia Daily បានធ្វើការជំទាស់ទាំងផ្លូវច្បាប់ទាំងការសុំជួបជាមួយនឹងអគ្គនាយកដ្ឋានពន្ធដារប៉ុន្តែអ្វីទៅដែលនាំឲ្យ Cambodia Daily សម្រាប់ចិត្តថាចុងក្រោយនេះត្រូវតែបិទតែម្ដងបាទ So for Cambodia Daily so far you have been talking with the minister of the for the director of the tax department and you have been trying so hard. So what make the last decision that you have to close for today? Basically, when you have a 25 billion real tax bill in front of you, and the Prime Minister comes out and condemns the paper and calls it a thief and suggests that it should pack up and leave, these threats to the Daily have basically strangled the paper financially. So
our advertisers no longer want to advertise with us. Our subscribers no longer want to subscribe because they think the Daily is going to be closed. So a paper like this is always in a perilous position financially. Newspapers like this, they don't make any money. And so by making these statements, basically they, as I said, they've strangled the newspaper, and financially we just can't go on. អញ្ចឹងដោយដែលបានស្រាប់ហើយយើងទំហំ25លានរៀលទំហំ25 billion រៀលដែលស្មើនឹងប្រហែលជាប្រមាណ6លានដុល្លារវាជាទំហំដ៏ធំបំផុតសម្រាប់ពួកយើងហើយម្យ៉ាងទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បាននិយាយព្រមានជាប្រមាណដងដែរទៅលើកាសែត Cambodia Daily ដោយផ្ទាល់ហើយគាត់ក៏បាននិយាយថាឲ្យយើងរៀបចំនៅក្នុងការចាក់ចែងផងដែរអញ្ចឹងហើយវាគឺជាបញ្ហាខាងផ្នែកហេដ្ឋារចនាសម្ព័ន្ធវាជាបញ្ហាដ៏ធំសម្រាប់ពួកយើងសូម្បីតែអ្នកដែលគាត់ធ្លាប់តែចង់ផ្សព្វផ្សាយពាណិជ្ជកម្មក៏គាត់លែងចង់ផ្សព្វផ្សាយពាណិជ្ជកម្មហើយឯអ្នកដែល subscribe ឬក៏អ្នកដែលជាវកាសែតរឿងក៏ប្រហែលជាមិនបន្តការជាវដែរម្យ៉ាងទៀតខាងអ្នកដែលគាត់ចង់ផ្សព្វផ្សាយពាណិជ្ជកម្មគាត់ប្រកាសជាមិនចង់ផ្សព្វផ្សាយពាណិជ្ជកម្មទៅលើសារព័ត៌មាន The Cambodia Daily ទៀតទេប្រសិនជាបើមានបញ្ហាដ៏ក្តៅកគកយ៉ាងនេះហើយដូច្នេះយើងក៏សម្រេចចិត្តធ្វើការបិទកាសែត The Cambodia Daily ឃើញថាមានព្រឹត្តិការណ៍កើតឡើងជាផ្ទួនលោកស្រីដូចជូឌីមានទាំងការបិទនៅវិទ្យាស្ថានជាតបតៃជាតិដើម្បីការអភិវឌ្ឍអន្តរជាតិ NDI ការបិទនៅវិទ្យុក្នុងស្រុកមួយចំនួនការហាមមិនអោយការផ្សាយនៅវិទ្យុឯករាជ្យដូចជា VOA RFA មកលើស្ថាប័ននៃការផ្សាយវិទ្យុក្នុងស្រុកហើយនឹងជាថ្មីនេះទៀតគឺមានការដោយហេតុថា VOA និង RFA ហ្នឹងលោកអត់បានចុះបញ្ជីត្រឹមត្រូវជាមួយក្រសួងព័ត៌មានហើយនៅចុងក្រោយនេះការចាប់ខ្លួនលោកកឹមសុខាហើយថ្ងៃតែមួយនេះគឺកាសែត Cambodia Daily ត្រូវបិទទ្វារចង់ដឹងថាសម្រាប់លោកស្រីផ្ទាល់ជានិពន្ធនាយកកាសែត Cambodia Daily ការបិទទ្វាររបស់កាសែត Cambodia Daily នេះមានន័យយ៉ាងណាចំពោះសិទ្ធិសេរីភាពនៃសារព័ត៌មានក៏ដូចជាមានន័យយ៉ាងណាចំពោះប្រទេសកម្ពុជាចំពោះការបិទទ្វារនេះបាទ So far we've been knowing that there's a closure of the NDI. They're also threatening to close the radio like Radio Free Asia and the Voice of America, and also because we do not grant a license from the Ministry of Information. So the closures of the daily, what does it mean for the press freedom in Cambodia and for the Cambodian people? Someone wrote a story the other day about the closure of the Cambodia Daily, and they said the Cambodia Daily is dying in the darkness. And I think the same thing can be said of democracy and press freedom. Without the Cambodia Daily, let me talk about what the Cambodia Daily has done. Its mission has always been to inform the Cambodian people and to train a new generation of journalists. We try to both write about Cambodia for the Cambodian people, and we try to write about Cambodia for the world. And so the loss of two of those things, I just think it's a terrible blow. But I would say one more thing. Journalists around Cambodia have always used the Cambodia Daily as an important information source to find out what's really happening in this country. And so the loss of the Daily means the loss of information, the loss of investigation, the loss of the constant context and perspective and the analysis that the Daily has always provided. ចាចំពោះការពីមុនមកធ្លាប់មានស្ថាប័នព័ត៌មានជាច្រើនបានសរសេរអំពីការបិទនៅកាសែត The Cambodia Daily ដែលបាននិយាយថាវាគឺជាថ្ងៃដែលអវសានរបស់យើងដែលនៅក្នុងភាពខ្មៅងងឹតអញ្ចឹងចំពោះសេរីភាពនៃសារព័ត៌មានរបស់កម្ពុជាក៏ដូច្នោះដែរហើយតាមពិតទៅ Cambodia Daily មានបេសកកម្មដ៏សំខាន់គឺការផ្ដល់ព័ត៌មានយ៉ាងលម្អិតទៅជូនប្រជាពលរដ្ឋកម្ពុជាហើយយើងក៏បានវឹកវើនៅអ្នកកាសែតចំនួនក្រោយរបស់កម្ពុជាដើម្បីឲ្យគាត់អាចធ្វើការងារបានតាក់ទងទៅនឹងការរាយការណ៍អំពីការពិតនៅក្នុងប្រទេសរបស់ពួកគាត់ហើយការបិទឬក៏ការបាត់បង់Cambodia Daily គឺជាការបាត់បង់ព័ត៌មានដ៏សំខាន់បំផុតសម្រាប់ប្រជាពលរដ្ឋកម្ពុជាហើយក៏ជាការបាត់បង់ការរាយការណ៍ឬក៏ការស៊ើបអង្កេតទៅលើរឿងដែល
ពុំមានអ្នកអាចស៊ើបអង្កេតបានហើយដូច្នេះខ្ញុំយល់ថាការបាត់បង់នេះគឺជាការបាត់បង់យ៉ាងធំចំពោះសេរីភាពសារព័ត៌មានរបស់កម្ពុជាជាចុងក្រោយសំណួររបស់ខ្ញុំចង់សួរអ្នកស្រីឈូឌីថាតើអ្វីទៅជាសាររបស់អ្នកស្រីក៏ដូចជាសាររបស់កាសែត The Cambodia Daily ទៅកាន់ប្រិយមិត្តអ្នកអានដែលធ្លាប់តែអានអ្នកខ្លះ10អ្នកខ្លះ25អ្នកខ្លះច្រើនឆ្នាំមកហើយមានសារអីចុងក្រោយប្រាប់ដល់មិត្តអ្នកអានក៏ដូចជាប្រជាជនកម្ពុជាបាទ For the Cambodia Daily readers, they are like some of them are the loyal reader, like they read for 10 years, for 25 years. It's true. So, what is your last message for your readers before the closing? We're sorry to be leaving you. I know we're all going to feel the loss of the daily very acutely, and I guess if I had any message, it's just that we wish we could continue, and we think you deserve better, and we're sorry that we're not going to be here after tomorrow. ដូច្នេះខ្ញុំសូមទោសចំពោះអ្នកមិត្តប្រិយមិត្តអ្នកអានទាំងអស់គ្នាដែលពួកយើងបានចាក់ចែងពីអ្នកទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថាបើសិនជាយើងមិនចាក់ចែងនោះទេអ្នកទាំងអស់គ្នាគួរតែទទួលបានអ្វីដែលល្អជាងនេះហើយលោកស្រីក៏បានបន្ថែមដែរទៀតថាផងពីថ្ងៃស្អែកនេះតទៅគឺ Cambodia Daily នឹងសូមជម្រាបលាប្រិយមិត្តអ្នកអានក៏ដូចជាអ្នកស្ដាប់ហើយការផ្សាយរបស់ VOA នៅពេលនេះក៏មកដល់ទីបញ្ចប់ហើយយើងក៏សូមអរគុណអ្នកស្រីឈូឌីដែលបានផ្ដល់កិច្ចសម្ភាសន៍ក្នុងស្ថានភាពដ៏លំបាករបស់កាសែត Cambodia Daily នៅនាទីចុងក្រោយនៃការធ្វើការងារហើយលោកអ្នកនាងក៏អាចទស្សនាខាងក្រោយនេះមានការជួបជុំគ្នាជាអតីតអ្នកសារព័ត៌មាន Cambodia Daily និងអ្នកដែលកំពុងធ្វើការហ្នឹងគាត់ធ្វើការដល់នាទីចុងក្រោយហើយព្រឹត្តិការណ៍នៃការកើតឡើងព័ត៌មាននានានៅថ្ងៃនេះក៏កំពុងត្រូវបានរាយការណ៍មកដល់នាទីចុងក្រោយនេះដែរអញ្ចឹងខ្ញុំបាទក្រុមការងារ VOA ដែលមានខ្ញុំបាទអូនឈិញផកញ្ញាខណ្ឌសង្គមមនោដែលបានជួយបកប្រែកញ្ញាហ៊ានសុជាតិតានិងកញ្ញានៅពើលក្ខណៈដែលកម្មផ្នែកបច្ចេកទេសសូមជម្រាបលាលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់វិទ្យុសំឡេងសហរដ្ឋអាមេរិកត្រឹមប៉ុណ្្នេះបាទសូមអរគុណ